ប៉ះថាកន្លែងកៅវាមានប៉ះទាំងអស់ហ្នឹងណាដល់ទលាយូរទៅត្រង់ដល់ដើរបាត់យើងធម្មតាវិញនេះបាទបាទអាហ្នឹងគឺមានបណ្ដាប់គេមួយទៀតហ៎បណ្ដាប់បាទដាក់តែមិនទាន់ធ្វើនេះទាន់ធ្វើបាននេះអូមានទៅចាប់គេចេះបាទបាទឥឡូវវាធ្វើអត់ទាន់សម្រេចអាយើងលេងអត់ទឹកហ្នឹងតែញ៉ាំនេះវាវិលញាប់ទៅថាទឹកទៅបាយអីបុតដាក់មួយជើងទៀតវាដាក់មួយជើងទៀតទឹកបញ្ចូលចូលដាក់ទឹកមកកំមកមកព្រោះឯងដាក់ទឹកមកទេបើថាដាក់អត់យូរសរោមអានេះយើងទៅដល់ដល់ថ្ងៃដំបូងយើងសាសាមើលសិនលៀងហើយយើងនឹងភ្លៀងហើយបាទយើងពេញហើយមើលពួកឯងលើកក្បတ်ទៀងនេះមិនតិចបានលើកមិនលើកឲ្យរឿងហៅមិនចឹងតិចលើកថាវាប៉ះនេះយើងថាកាត់អីវាអត់កាត់ឲ្យមើលវិញអាប្រឡងនោះកោះរើហ្នឹងវិញយកមើលមើលចូលនេះមកចង់និយាយនេះអូមុតទៅបាត់កោយThank you.
មិនដែរជួយយកកាប់សាក់មើលកាប់នេះដែរកាប់កាប់ដើមស្វាយហ្នឹងគុំមកលោយកុំខ្លាំងស្អីគេនេះខ្ញុំមិនជួយអីស្ងៀមដៃយកជួយអីកាត់ខ្សែខុសហូអើយលីហាយអើយ